មួយគូម៉ូតកា បាទ អ្នកឲ្យទឹកចេញក្រៅ គូពិសេសទី3 ទឹកទី3 គូពិសេសទី3 ទឹកទី3 ក្បាច់គុណចម្រោះមង្គលក្រហមជួបជាងមង្គលខៀវដឹមសរិទ្ធ បាន3ទឹកហើយ។ អាយ៉ាអូ មកពីរដៃមិនមិនទៅចូលនឹងគឺអាបើពេកហើយ អាដឹមសរិទ្ធ មិនហើយ ប្រយ័ត្នប្រយែងណា អស់ហ៊ានដួលទេ មិនដូចក្បាច់គុណបារាណខ្មែរ តិចដួលតិចដួលទេ ងើបបានប្រយ អោបអោបកាច់ហើយ ដឹមសរិទ្ធកាច់រកកាច់ហើយ កាច់បំបោក អូយ កាច់ជប់ជាងមើលទៅសំលៃ ឥឡូវនៅពីលើ ដឹមសរិទ្ធជំនាញណាស់ អាជប់ជាង អីយ៉ា ក្លេហើយ ក្លេហើយ ក្លេទៅវិញទៅមក ចប់ក្លេ ប្រាកែងជើង អាជប់ជាងឡើងពីលើវិញហើយ បាទ សុំកម្មត្រនេះ ជប់ជាងឡើងពីលើវិញហើយ ជប់ជាង អាប៉ុន្តែដឹមសរិទ្ធ ដឹមសរិទ្ធខ្ទាស់អត់ឲ្យវាយចូលទេ អាយ៉ា ដឹមសរិទ្ធចង់ឡើងពីលើវិញ អត់អីទេ បាទ ចំណាយ បាទ ប្រាកែងជើង អត់អីទេ លោកកញ្ញាកដាបងបាយទេ អត់ ប្រាក់ប្រាក់ពី បាទ បបាយឲ្យងើបវិញ សូមចម្លែកមួយនេះ អាទស្សនិកជននៅទីនេះងើបឈរអស់ហើយ អាផ្លៃភ្នែកខានឃើញយូរហើយ អាក្បាច់គុណចម្រោះថ្ងៃនេះមកវាយនៅលើវិញ ក្បាច់គុណប្រានខ្មែរឲ្យឡើងជង្គង់ពីជួបជាង ដឹមសរិទ្ធតបជើងក្រោម ថាថាស្ដាំម្ដាយស្ដាំសងវិញ ដឹមសរិទ្ធ អាយ៉ា ព្យាយាមប្រើកណ្ដាប់ដៃដល់អោបគ្នា ដឹងមានមួយដួលហើយ ជាពិសេសដឹមសរិទ្ធបកែបោកណាស់ បកែលីបកែសែង អាអោបទៀតហើយ អោបទៀតហើយ អោបទៀតហើយ ចាប់ទៅហើយ ចាប់បោកមួយ អូយ អាជុំជាងនឹងប្រហែលគីឡូ54នឹង អាអាដាប់ដៃ ទាស់ជើងជាប់ពីជួបជាង ធាក់ជាយាមធាក់ ធាក់ដឹមសរិទ្ធចេញ ធាក់ធ្វើម៉េចកុំឲ្យកដាប់ដៃវាយដល់មុខ អាជួបជាងបបល់មកជុំបាត់កកអីពេញកឡើយហើយ បាទ លើកបានទៀត យេក្បាច់នេះគេហៅក្បាច់ពីប៉អេ បាទ អានេះក្បាច់ហៅក្បាច់អារនេះហត់គុំ បាទ នេះក្បាច់ super គេឡាកា បាទ ពីប៉អេ បាទ បាទ មកលេសើច លេសើច បាទ ល្អមើលមែន ចប់ ចប់ទឹកទី3